្មជាតិគៀវកជ័យដីគេពីដូនតាហេតុព្រះប្រពាំងបាំងមលប់គូស្រាស្រីអើយធម្មជាតិគៀវកជ័យដីគេពីដូនតាទៀលទំពងក្រញូតាមរកាកគីក្រស្នាចន្ទចានឹងស្លាប្រយវត្តណៃគុំគុំហុំពតមានត្រកទាំង5 3គឺខេតមានវត្ត143វត្តណៃគុំគុំហុំពតមានត្រកទាំង5 3អើយត្រង់ទៅភ្នោដាច់អងអាចតែទេក្រៃនឹកឡើងអាឡៃអាឡោត្រង់ទឹកណេត្រាមត់សាមុតសែនរុនឋិតចិត្តពេកងើយទាំងទ្រូងស្ទើបែងព្រះអើយត្រេកប្រាប់អ្នកណាស្រុកមត់សាមុតសែនរុនឋិតចិត្តពេកងើយទាំងទ្រូងស្ទើបែកព្រះអើយត្រេកប្រាប់អ្នកណាត្រង់កំពង់ធំយំផ្ដាំដល់ខ្មែរថាទីរួមខេត្តមេតាជួយរែកThank you.
ียงใดสามนึกดอลเรื่องก้อนหลอกอตรกกันจองคือจีตองน้องหามายเมฆเลียงใดสามนึกดอลเรื่องก้อนหลอตรงกำปองสปีนเส้นล้อตรองตรอจองโอตรงก้อนลองยมสนา